សូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង7យប់ កម្មវិធីព័ត៌មានដោយអឹមរចនាអង្គការសហប្រជាជាតិអំពាវនាវឲ្យរដ្ឋាភិបាលក្រុងភ្នំពេញដោះលែងអ្នកការពារសិទ្ធិមនុស្សជាបន្ទាន់គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាសម្រាប់យកឆ្នៃទី31មករាបើកកិច្ចប្រជុំវិសាមញ្ញដើម្បីធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងប្រការ48 ថ្មីក្រសួងការងារកម្ពុជារំពឹងថាអ្នកវិនិយោគនឹងត្រឡប់មកកម្ពុជាក្រោយអាមេរិកសម្រេចដកខ្លួនចេញពី TPP លោកដូណាល់ត្រាំបញ្ជាឲ្យសាងសង់
ក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន2រូបនៅថ្ងៃទី21ខែមករាបានអំពាវនាវដល់រាជរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជាបន្ទាន់អ្នកការពារសិទ្ធិមនុស្សចំនួន5រូបដែលត្រូវបានឃុំខ្លួនកាលពីខែឧសភាឆ្នាំ2016ឬបើមិនដូច្នោះទេការអះអាងថាកម្ពុជាគោរពសិទ្ធិមនុស្សនិងត្រូវបានគេមើលឃើញថាជាការអាម៉ាស់យ៉ាងខ្លាំងអ្នកជំនាញសិទ្ធិមនុស្សដដែលបានចាត់ទុកបទចោទសោកសាក់សីដែលដាក់សម្ពាធដោយអង្
ปีสำนักรัฐบาลขมายในหลายเต้ระหดมกตลหนึ่งเปลี่ยนปัจจุบันนี้ ហើយជាថ្មីម្ដងទៀតក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិបានជំរុញឲ្យអាជ្ញាធរប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីដោះលែងអ្នកការពារសិទ្ធិមនុស្សទាំងនោះស្របតាមកាតព្វកិច្ចរបស់កម្ពុជាក្រោមច្បាប់សិទ្ធិមនុស្សអន្តរជាតិសម្រាប់អ្នកស្រីរ៉ូណាស្មីតបានបន្តពីក្រោយថាអ្នកទាំង 5 នោះត្រូវបានគេចាប់ជាចំណាត់ខ្មាំងយូរគ្រប់គ្រាន់ហើយវាដល់ពេលវេលាដោះលែងពួកគេហើយបើមិនដូច្នោះការអះអាងណាមួយដែលថាកម្ពុជ
ដែលធ្វើឲ្យប្រសាឡើងនៃប្រព័ន្ធតុលាការគឺមានភាពល្អប្រសើរមួយចំនួនហើយក៏ប៉ុន្តែភាពល្អប្រសើរទាំងនោះមិនបានទាញយកករណីមន្ត្រីសិទ្ធិមនុស្សទាំង 5 ទៅជាមួយទេតែទោះជាយ៉ាងណាក៏ដោយកន្លងមកមន្ត្រីរដ្ឋាភិបាលបានការពារចំណាត់ការរបស់ខ្លួនថាធ្វើឡើងផ្អែកតាមនីតិវិធីរបស់តុលាការនិងបានក្រើនរំលឹកជារឿយៗកុំឲ្យអន្តរជាតិលុកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជា សមាជិកថាមុនមានការពីវនីអរដ្ឋភិបាលដល់លែងជាបន្ទាន់ដល់អ្នកការពីសិទ្ធិមនុស្សទាំង 5 នាក់នេះគឺក្រុមគ្រួសាររួមមានភរិយានិងកូនរបស់សកម្មជនសិទ្ធិមនុស្សអង្គការអាត់ហុកទាំង 4 រូបនិងអគ្គលេខាធិការរងកលច្បងមួយរូបបាននាំគ្នាធ្វើលិខិតមួយច្បាប់ថ្វាយព្រះមហាក្សត្រនិងលោកនាយករដ្ឋមន្ត្រីដើម្បីស្នើសុំកិច្ចអន្តរាគមន៍ឲ្យមានការដោះលែងស្វាមីនិងឪពុករបស់ពួកគេដែលកំពុងតែជាប់ឃុំ រហូតមកដល់ពេលនេះពួកគេត្រូវបានឃុំឃាំងអរយៈពេល 9 ខែមកហើយមន្ត្រីសិទ្ធិមនុស្សទាំង 4រួមមានលោកនីសុខាលោកយីសុខសានលោកណៃវងដាអ្នកស្រីលឹមនីនិងលោកនីចរិយាអគ្គលេខាធិការរងកិលច្បងមកសម្មិញគណៈកម្មការជំរុះព្រំដែនកម្ពុជាឡាវបានជួបប្រជុំវិសាមញ្ញនៅទីក្រុងភ្នំពេញកិច្ចប្រជុំដែលដឹកនាំដោយលោកវ៉ាកឹមហុងប្រធានគណៈកម្មការជំរុះព្រំដែនកម្ពុជាឡាវនិងលោកសាលឹមសៃកុមាសិទ្ធិរដ្ឋមន្ត្រីការបរទេសឡាវនិងជាប
ទីមួយភាគីទាំងពីរនឹងចុះត្រួតពិនិត្យលើដីជាក់ស្ដែងនៅពីតំបន់បង្គោលលេខ 003 បង្គោលផ្លោះលេខ 25 9និងលេខ 30នៅក្នុងពេលដ៏ខ្លីខាងមុខទី2ភាគីទាំងពីរនឹងបង្កើតក្រុមការងារមួយដើម្បីសិក្សាលទ្ធភាពនៃការបោះបង្គោលព្រំដែនបំពេញបន្ថែមរួមគ្នានិងទី3ភាគីទាំងពីរឯកភាពនឹងបន្តពិភាក្សានៅតំបន់ដែលភាគីទាំងពីរមិនទាន់ឯកភាពគ្នាលោកអ្នកនាងបានស្ដាប់ព័ត៌មាននេះកាន់តែលម្អិតនៅក្នុងនាទីភ្ញើប្រចាំថ្
ដែលដឹកនាំដោយលោកហេងសំរិនប្រធានរដ្ឋសភានៅព្រឹកថ្ងៃប្រហោះនេះបានបញ្ចប់នៅកិច្ចប្រជុំរបស់ខ្លួនដោយសម្រេចយល់ព្រមលើសំណើកោះប្រជុំរដ្ឋសភាវិសាមញ្ញនៅថ្ងៃទី31ខែមករាកិច្ចប្រជុំនេះធ្វើឡើងដើម្បីពិនិត្យនិងអនុម័តសេចក្តីស្នើវិសាស្ត្រកម្មចំពោះ12ថ្មីប្រកាស45ថ្មីបីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាលោកឈឹងវ៉ាន់ប្រធានគណៈកម្មការទីប្រាំនៃរដ្ឋសភាមកពីគណៈបកកណ្ដាលអំណាច
ដល់ពីថ្មីដើម្បីធ្វើទៅតាមសំណើរបស់អ្នកតំណាងរាស្ត្រ 52 ថ្មីថ្មីចំពោះដល់ពីថ្មីដើម្បីធ្វើទៅតាមសំណើរបស់អ្នកតំណាងរាស្ត្រ 52 ថ្មីថ្មីចំពោះដល់ពីថ្មីដើម្បីធ្វើទៅតាមសំណើរបស់អ្នកតំណាងរាស្ត្រ 52 ថ្មីថ្មីចំពោះដល់ពីថ្មីដើម្បីធ្វើទៅតាមសំណើរបស់អ្នកតំណាងរាស្ត្រ 52 ថ្មីថ្មីចំពោះដល់ពីថ្មីដើម្បីធ្វើទៅតាមសំណើរបស់អ្នកតំណាងរាស្ត្រ 52 ថ្មីថ្មីចំពោះដល់ពីថ
ដោយសារការវត្តមិនស្មោះត្រង់ឡើងទៅឬតាមដំណើរបស់អ្នកតំណាងនេះគាត់ស្នើគាត់ថាគាត់យល់ព្រម ជុំវិញការស្នើសុំធ្វើវិសាស្ត្រកម្មចំពោះ12ថ្មីប្រកាសនៅចំពោះមុខអ្នកកសែតដែលយើងចង់រក្សាទុកនៅមេត្រា48ហ្នឹងព្រោះយើងឃើញថាមេត្រា48ហ្នឹងវាមានខ្លឹមសារល្អមានអត្ថន័យល្អហើយដែលជាយន្តការមួយ សម្រាប់គណៈបកដែលមានអសនៈក្នុងទាអាចជជែកគ្នាបានដោយស្របច្រាប់អាចសន្ទនាគ្នាបានលើផលប្រយោជន៍របស់ជាតិក៏ដូចជាផលប្រយោជន៍របស់ប្រជាពលរដ្ឋជាយន្តការជាច្បាប់មួយដែលជួយឲ្យដំណើរការល្អនៅគោលការណ៍ប្រជាធិបតេយ្យហើយក៏ឲ្យដំណើរការល្អនៅទំនាក់ទំនងរវាងគណៈបកនិងគណៈបកដែរហើយអញ្ចឹងខ្ញុំមានការសោកស្ដាយខ្ញុំអត់ចង់ធ្វើវិសោធនកម្មឬក៏លុបមេត្រា48នឹងចោលទេគឺខ្ញុំបានលើកច្បាស់អំបញ្ញមិញហើយដូច្នេះបានថា
នេះរុស្ស៊ីថ្ងៃប្រហោះនេះលោកមេធាវីគីតេតតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញចូលផ្ដល់ចម្លើយជូនតុលាការស្ដីពីបណ្ដឹងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិពីបទបរិហាកេរ្តិ៍ជាសាធារណៈលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមរំលឹកជូនថាបណ្ដឹងនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានថ្លែងនៅក្នុងប្រទេសបារាំងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រព្រឹត្តទឹកប្រាក់1លានដុ
ដោយឡែកអ្នកនាំពាក្យក្រសួងការងារបានឲ្យដឹងថាក្រោយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីTPP ដុលរលំនោះអ្នកវិនិយោគមួយចំនួនលើវិស័យរោងចក្រកាត់ដេរនិងវិលត្រឡប់មកកម្ពុជាវិញព្រោះថាការវិនិយោគនៅប្រទេសជាសមាជិកTPP នឹងមិនចំណេញឡើយមេដឹកនាំសហជីពកម្ពុជាបញ្ជាក់ថានេះគឺជាឱកាសល្អសម្រាប់កម្ពុជាក្រោយពេលគ្មានTPP យើងស្ដាប់សឿងភារៈ
លោកហេងសួរអ្នកនាំពាក្យក្រសួងការងារបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី28/6ខែមករាថាកន្លងមកអ្នកវិនិយោគមួយចំនួនបានងាកទៅវិនិយោគនៅវៀតណាមឬប្រទេសណាមួយដែលជាសមាជិកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីTPP ក្នុងគោលបំណងទទួលបានពន្ធនាំចូលទៅសហរដ្ឋអាមេរិកស្ទូនប៉ុន្តែក្រោយពីកិច្ចព្រមព្រៀងនេះរលំអ្នកវិនិយោគទាំងនោះអាចនឹងត្រឡប់មកកម្ពុជាវិញលោកហេងសួរពន្យល់បន្ថែមថានៅពេលដែលអ្នកវ
ប៉ុន្តែនៅពេលដែលកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនោះឡើងមានមានន័យថាការនាំសម្លៀកបំពាក់ចេញពីវៀតណាមទៅអាមេរិកគឺត្រូវយកពន្ធដោយកម្ពុជាដែរដូច្នេះអ្នកវិនិយោគអាចនឹងពិចារណាក្នុងការបន្ថយទុនខ្លះលើការវិនិយោគនៅវៀតណាមហើយអាចរក្សាទុនវិនិយោគនៅកម្ពុជាវិញលោកបញ្ជាក់ថានេះគ្រាន់តែជាការរំពឹងទុកមួយរបស់កម្ពុជាតែប៉ុណ្ណោះ លោកប៉ាស៊ីណាប្រធានសហភាពចលនាកម្មករកម្ពុជាវិញបានបង្ហាញការយល់ឃើញចំពោះការលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីTPP នោះថានឹងធ្វើឲ្យប្រទេសកម្ពុជាទទួលបានផលប្រយោជន៍ច្រើនពីពាណិជ្ជកម្មរវាងប្រទេសអាមេរិកលោកបន្ថែមទៀតថានេះគឺជាឱកាសល្អសម្រាប់កម្ពុជាព្រោះអ្នកដែលបំរុងនឹងចេញពីកម្ពុជានឹងបន្តការវិនិយោគនៅកម្ពុជាដដែលហើយអ្នកដែលមិនទាន់មកវិនិយោគនៅកម្ពុជាគេនឹងមកវិនិយោគកិច្ចព្រមព្រៀងពាណិជ
ក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកឲ្យរងមាំដើម្បីប្រឈមមុខជាមួយនឹងប្រទេសចិនកិច្ចព្រមព្រៀងនេះរួមមានប្រទេសចំនួន11ជាសមាជិកដែលមានដូចជាអូស្ត្រាលីញូហ្សេឡង់ជប៉ុនកាណាដាប្រ៊ុយណេឈីលីម៉ាឡេស៊ីមិចស៊ីកូប៉េរូសិង្ហបុរីនិងវៀតណាមសូមបញ្ជាក់ថាកិច្ចព្រមព្រៀងនេះក្រោយពីលោកចូលកាន់តំណែងបានតែ 3 ថ្ងៃប៉ុណ្ណោះ សម្រាប់លោកប្រធានាធិបតីថ្មីកិច្ចព្រមព្រៀងTPP មិនផ្ដល់ប្រយោជន៍សម្រាប់សហរដ្ឋអាមេរិកទេផ្ទុយទៅវិញវាគឺជាអ្នកបំផ្លាញទីផ្សារការងាររបស់ប្រជាពលរដ្ឋអាមេរិក ជាងផ្ដាំព័ត៌មានអន្តរជាតិដែលបន្តនិយាយពីប្រទេសអាមេរិកលោកប្រធាននាយកប្រទេសអាមេរិកដូណាល់ត្រាំនៅថ្ងៃពុធម្សិលមិញនេះបានចុះហត្ថលេខាលើក្រឹតមួយស្ដីពីការសាងសង់ចិញ្ចៀងនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសមិចស៊ីកបើតាមលោកដូណាល់ត្រាំចិញ្ចៀងនៅព្រំដែនអាមេរិកនិងមិចស៊ីកនឹងជួយទប់ស្កាត់លំហូរជនអន្តោប្រវេសន៍ខុសច្បាប់មកពីប្រទេសជិតខាងភាគខាងត្បូងរបស់អាមេរិកប្រធាននាយកប្រទេសមិចស៊ីកវិ
sang sang chinh chang ra bọc prathea nê tập đại ám rịch ní. Dương nâng vơl trò lọc mọc ní dây bì bì rư ní kàn tay lùm ớt, nơi khăn nông nê tì bật tà ká ơn ra chê bật chăm thang ngay, đòi miên ơn ra cung bì chiêng bụp hà. Mình toàn tới nà chăng ngay bì luộc đô nà trăm tế, phản cá thơm mây mùi tiết ở ra bọc luộc trăm, cư cắt bắn thói rư có ách lúc cho tăng sống nơi prạ vi phì kỳ tiền. Đại ám rịch bắt đo tự ai ơn ca xa hạ bà chú chết, còn đô chi ơn ca môn sử thô ơn ra chết nền nghĩa đại thừa ca đòi mình cổ rốt phò bà giọt ám rịch. Rồi thập bì ba rà bọc luộc trăm, công phung riêp chom cắt bạp thơm mây bí, đồng bây chặt chanh kạch ca nì. Mòn bì xây chùn bò đềm yên. Cassette New York Times bán chốc sai thà cùng rung cực chế bạp tìm mùi nâng trời bằng cát, cổng ca nghe bị xe mùi đàm bấy thuốc ca vị phía về đầm lái thà ta ông ca rư gọp nhẹ nghe chùm nòi ông ca xa bởi dì chết nạc lạc, đai nâng trời cắt bằng thoi chùm núi thạ vị ca, rư gọp đạch lên phát đoàn áo chàng sông. Dùng tam ai cái xa phơi ca rõ thà phía bà lục trám, bán chùm rung áo nhà cốt cổng ca nghe về đầm lái ní bình nất ở mến tên, chế bị xe đô chì ông ca đại thuốc ca mà phía ca nghe rẽ xa xoan tiếp hiệp nơi tụ trang phí phục lốt, rư gọp ông ca nà đai cổng phung chui protein ní แต่โปรตีนนุแต่โปรช่างหนึ่งพอประโยชน์จะบอสารัตอเมริกโลกทรัมก็บัญชีเอาไปนึกเลยจำนวนทวีการบอมเล็กแต่เอาตุลาการปรุงมันตอนอันตรายเฉียดได้แต่ตามการเปิดโลกโดนัทรัมประหารชีมันบานดังเตะทาสารัตอเมริกมันบานพัดดอกทวีการวิพีกเตียนเอาไปตุลาการปรุงมันตอนอันตรายเฉียดตีส่งมาเจ็ดท่าขนมปฏิบัติการและซาซันเตปีบตุ้งจังพิภพโลกในองค์การสหประชาชาติสารัตอเมริกบานโจรมทวีการประมาณชีมันเผยประมาณใบพิร้อยได้สมานหนึ่งปรำปีปอนปรำใบโรยเลียนดอลลาร์บานิเยสารบในวิพีกเตียนแต่
ដែលបានចាប់ខ្លួនអ្នកកាន់អំណាចនៅក្នុងឆ្នាំ2016 ដែលបានបង្ខំឲ្យប្រទេសសហរដ្ឋអាមេរិកបានផ្ដល់កញ្ចប់ថវិកាដាច់ដោយឡែកប្រមាណជា 5,000 រៀលដុល្លារផ្សេងទៀតប្រភពពីកាសែតដដែលបានឲ្យដឹងថាលោកដូណាល់ ត្រាំបានកំណត់លក្ខខណ្ឌជាច្រើនដើម្បីឲ្យក្រុមការងារពិសេសនោះពិនិត្យនិងគោរពតាមឧទាហរណ៍អង្គការណាដែលទទួលស្គាល់ដែនដីប៉ាឡេស្ទីនជាប្រទេសសមាជិកពេញសិទ្ធិអង្គការណាដែលធ្វើសកម្មភាពជួយទ្រទ
ការធ្វើបច្ចុប្បន្នឬក៏ពាណិជ្ជកម្មអន្តរជាតិការសែននយោបាយថាបានសន្និដ្ឋានថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីអាកាសធាតុប្រហែលជាមិនជាប់នៅក្នុងចំណោមនីតិមេត្រូវព្រោះក្នុងឯកសារយោងរបស់លោកដូណាល់ត្រាំគេបានលើកឡើងតែកិច្ចព្រមព្រៀងពីប៉ុណ្ណោះគឺសន្ធិសញ្ញាលោកបំបត្តិការរើសអើងគ្រប់ទម្រង់ទៅលើស្ត្រីនិងសន្ធិសញ្ញាស្តីពីសិទ្ធិកុមាររឿងដែលគួរឲ្យអស់សំណើចនោះគឺលោកដូណាល់ត្រាំមានបំណ
ត្រូវបានរងពាក្យបណ្ដឹងពីបទប្រមាថមើលងាយកងទ័ពជាភូមិមានតាមរយៈការសម្ដែងល្ខោនដែលពួកគេបានទៅចូលរួមនៅភៀកខាងត្បូងប្រទេសយុវនិស្សិតទាំង 9នាក់អាចត្រូវប្រឈមមុខនឹងទោសជាប់ពន្ធនាគារមន្ត្រីការពារសិទ្ធិមនុស្សបានសម្ដែងការព្រួយបារម្ភពីចរន្តកាន់តែតឹងតែងស្ដីពីការរំលោភសិទ្ធិសេរីភាពនៃការបញ្ចេញមតិនៅភូមិមានបើទោះបីជាក្រោយការឡើងកាន់កាប់អំណាចរបស់គណៈបកប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានស៊ូជីក៏
ជាមួយនឹងពាក្យបណ្ដឹងនេះនិស្សិតទាំង9នាក់អាចនឹងត្រូវតុលាការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារដោយយោងលើច្បាប់បរិហាកេរសូមបញ្ជាក់ថាលោកស្រីអ៊ុងសានស៊ូជីត្រូវបានប្រជាជនភូមិមាផ្ដល់ក្តីសង្ឃឹមយ៉ាងខ្លាំងដើម្បីរំដោះភូមិមាចេញពីការគាបសង្កត់បំបិតសិទ្ធិសេរីភាពជាពិសេសសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិ ច្បាប់ស្តីពីការបរិហាកេរដែលរបបយោធាផ្ដាច់ការភូមិមាបានតាក់តែងឡើងគឺនៅតែមានជាធរមានដដែលតែយ៉ាងណាក៏ដោយដប់ខែមកនេះ គេនៅមិនទាន់មានអ្វីប្រសាឡើងទេផ្ទុយទៅវិញបទចោទប្រកាន់ដោយយោងលើច្បាប់បរិហាកេរនេះមានកាន់តែច្រើនជាពិសេសការបរិហាតាមប្រព័ន្ធអ៊ីនធឺណិតជាក់ស្ដែងកាលពីមុនការបោះឆ្នោតឆ្នាំ2015មានករណីប្តឹងផ្ដល់ស្ដីពីបទបរិហាកេរតាមអ៊ីនធឺណិតមានតែ7ករណីប៉ុណ្ណោះប៉ុន្តែចំនួននេះបានកើនឡើងដល់40ករណីបន្ទាប់ពីរដ្ឋាភិបាលប្រជាធិបតេយ្យបានគ្រប់គ្រងប្រទេសលោក ប្រែតអាដាមប្រធានហ្យូមិនរៃតស៍វ៉ាចប្រចាំនៅតំបន់អាស៊ីបានមានប្រសាសន៍ថារដ្ឋាភិបាលប្រជាធិបតេយ្យគេមិនចាក់មនុស្សដាក់គុកដោយគ្រាន់តែអ្នកនោះធ្វើការបញ្ចេញយោបល់រិះគន់ថ្នាក់ដឹកនាំឬកងទ័ពនោះទេយ៉ាងណាមិញកាលពីសប្តាហ៍មុនប្រេសិតពិសេសនៃអង្គការសហប្រជាជាតិប្រចាំនៅភូមាបានថ្លែងថ្កោលទោសអាជ្ញាធរភូមាថាបានប្រើច្បាប់បរិហាកេរជាឧបករណ៍ដើម្បីបំបិទមាត់ប្រជាជនដោយគ្រាន់តែគ្នាបញ្ចេញម
ក្រុមបាតកោជាង200នាក់ដែលមកជួបជុំគ្នាតវ៉ាប្រឆាំងនឹងរោងចក្រដើរដោយធ្វើពលឈូងថ្មដ៏ធំសម្បើមតែកំពុងតែសាងសង់នៅប្រទេសបង់ក្លាដែសក្រុមបាតកោយល់ឃើញថារោងចក្រដើរដោយធ្វើពលឈូងថ្មនោះនឹងបំផ្លិចបំផ្លាញព្រៃកោងកាងសាន់ដាបានដែលជាប្រភពជីវៈចម្រុះដ៏សម្បូរបែបនិងកម្រមានចាប់តាំងពីសត្វខ្លាធំនិងសត្វផ្សោតទឹកសាបអ៊ីរ៉ាវ៉ាឌីជាដើមព្រៃកោងកាងសាន់ដាបានដែលលាតសន្ធឹងនៅលើផ្ទៃដី
ចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅយប់នេះគឺលោកវ៉ាកឹមហុងទេស្រមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែននិងជាប្រធានគណៈកម្មការចម្រុះព្រំដែនកម្ពុជាបន្ទាប់ពីបញ្ចប់កិច្ចពិភាក្សាបញ្ហាព្រំដែនជាមួយលាវនៅថ្ងៃទី23ខែមករារួចមកកម្ពុជានិងលាវបានឯកភាពធ្វើការងារដែលនៅសេសសល់និងបន្តពិភាក្សានៅតំបន់ដែលភាគីទាំងពីរមិនទាន់ឯកភាពគ្នានៅក្នុងការជជែកពីបញ្ហាព្រំដែនជាមួយភាគីឡាវម្សិលមិញនេះលោកវ៉ាកឹ
RFI បានជួបសម្ភាសន៍តាមខ្សែទូរស័ព្ទក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះអាយកដាមវ៉ាកំហុងកិច្ចប្រជុំដែរជជែកទៅលើបញ្ហាព្រំដែនរវាងកម្ពុជានិងឡាវបានបិទបញ្ចប់ការពីម្សិលមិញនេះជាកិច្ចចាប់ផ្ដើមសូមអាដាមជួយសង្ខេបពីលទ្ធផលនៃកិច្ចប្រជុំជម្រាបទៅកាន់ប្រិយមិត្តអ្នកស្ដាប់បន្តិចសិនចា៎អាដាម ដែលយើងបានអាចជាគ្នាលើចំណុចមួយចំនួនដែរបាទគឺថាជាចំណុចដែលវាចាំបាច់ដែលយើងត្រូវតែធ្វើដើម្បីនឹងឈានទៅរកដំណោះស្រាយបញ្ហាដែលនៅសេសសល់អាដាមចំណុចដែរចាំបាច់ហើយយើងត្រូវតែធ្វើហ្នឹងគឺចំណុចអ្វីខ្លះតែអាដាមចា៎ចំណុចទី1ចាក់ទងទៅនឹងបង្គោលលេខ03និង03 ហើយខ្ញុំចង់ជំរាបថាបង្គោលលេខ02ហើយ03នៅក្នុងណាបង្គោលពីរនៅតាមប្រភពលេខទូរស័ព្ទនៅជិតជួរភ្នំដល់ហើយគឺថាវាមិនឆ្ងាយពីជួរភ្នំដល់ហើយទីជាច្រកផ្ទះចំបុកជាប្រភពដើមនៃទូរស័ព្ទហើយយើងមិនបានតាន់អាចជាពី អាយបានយើងត្រូវការយើងឲ្យជិះទៅច្រឡងហើយថាច្រឡងហើយរហូតដល់ទៅអនុត្រឡងលេខាធិការសូមការបោះទីឲ្យទៅធ្វើទៅការទៀតព្រោះវាមិនទាន់បានចេញជាផ្លែរបស់លោកមុនយើងត្រូវការពិចារណាម្ដងទៀតចុះទៅលើម្ដងទៀតដើម្បីសម្រេចការទីតាំងពិតប្រាកដនៃគោលទាំងពីរនេះបាទគម្រោងនឹងក្រុមនឹងចុះទៅនៅថ្ងៃណាឲ្យប្រកាសដែរតែអាដាមចា៎ យើងគិតថាចុះឆាប់ឆាប់ទីបាទមិនអាចនឹងកំណត់ពេលវេលាឲ្យទៅប្រកាសបានទេបាទព្រោះថាវាមានអ្នកសន្តិមានកម្មវិធីមានយឹកដោយខ្លួនខាងសេចក្តីឡាយក៏គាត់មានកម្មវិធីច្រើនព្រោះគាត់ជាអន្តរជាតិបានត្រូវផងអញ្ចឹងដូច្នេះហើយវាមានការត្រូវចាំទៅឲ្យត្រូវកម្មវិធីទាំងពីរនេះត្រូវគ្នាប្រហែលជាចុះទៅបាន អាដាមចំណុចមួយទៀតដែរនេះខ្ញុំបានឃើញនៅក្នុងសេចក្តីប្រកាសព័ត៌មានដែរនោះគឺថាភាគីទាំងពីរនឹងបង្កើតក្រុមការងារមួយដើម្បីសិក្សាពីលទ្ធភាពស្តីពីការបោះបង្គោលព្រំដែនបំពេញបន្ថែមរួមថាតើអ្វីទៅជាបង្គោលព្រំដែនបំពេញបន្ថែមរួមនោះចា៎ នេះវាមិនខុសគ្នាពីអ្វីបង្គោលបំពេញបន្ថែមដែលយើងដាំជាមួយទាំងបោះជាមួយនឹងវៀតណាម យើងដឹងហើយថាព្រំដែនកម្ពុជាវៀតណាមមានប៉ុន២៧០គីឡូម៉ែត្រព្រំដែនកម្ពុជាឡាវមាន៦៤០គីឡូម៉ែត្រហើយយើងបោះក្រុមហើយយើងបោះ៦៤១គោលទេមិនបោះជ្រៅទៅដូច្នេះហើយវាត្រូវការបោះបន្ថែមទៀតព្រោះថាកន្លែងខ្លះពីបង្គោលមួយទៅបង្គោលមួយមានឆ្ងាយណាស់វាមិនអាចឲ្យជាពលរដ្ឋយើងលោកដឹងថាខ្សែព្រំដែន នៅក្នុងណានៅក្នុងណាឬក៏ទឹកដីយើងនៅក្នុងណានៅក្នុងណាទេដូច្នេះហើយដើម្បីនឹងជៀសវាងការផ្អន់ច្រឡំនិងការចិញ្ចូលឲ្យអចេតនារបស់ជាតិបរតយើងនៅរួមនៅតាមបណ្ដាប្រទេសយើងសម្រាប់គ្នាថានឹងបង្កើតក្រុមការងារមួយដើម្បីសិក្សាដើម្បីសិក្សាដើម្បីទៅនៅលើផែនទីឲ្យបានដឹងជាក់លាក់ហើយនឹងចុះទៅលើតៅនៅលើឯកជាក់ស្ដែងទៀតដើម្បីនឹងដាំអង្គរបំពេញបន្ថែមនេះ ចាអាដាមអាដាមចាំមានន័យថានេះពេលបច្ចុប្បន្ននេះគឺថាប្រជាជននៅប្រទេសទាំងពីរឆ្លងទៅឆ្លងមកបន្ថែមចឹងឬក៏យ៉ាងម៉េចដែរតាអាដាមចារិយធម្មតាទេនៅដល់នៅព្រំដែននេះគឺឆ្លងទៅឆ្លងមកឆ្លងទៅកន្លែងខ្លះទៀតផងមានជួនកូនទៅរៀនខាងម្ខាងទៀតក៏មានដើម្បីដូចជាម្ដងអង្គសាលាឬជាដើមបាទអង្គពេលនៃការជួបប្រជុំនោះភាគីទាំងពីរមានជួបបញ្ហាតាមតឹងអ្វីខ្លះទេអាដាម ខ្ញុំសូមជម្រាបថាបញ្ហាដែលយើងបានរួចដោះស្រាយបានជាង83%ហើយនេះវាមានជាការលោះរួចហើយតាំងតែការដែលនៅសល់10%ទៀតហើយជាបញ្ហាសុទ្ធតែបញ្ហាស្មុគស្មាញបញ្ហាស្មុគស្មាញដែលមានទាក់ទងទៅនឹងទិដ្ឋភាពច្បាប់ទិដ្ឋភាពជាតិទី ឡើងដែលត្រូវការសម្របសម្រួលគ្នាដើម្បីដោះស្រាយ
ยังมันสูงที่ว่ายังสูงเวลาบางบางอยู่ห้อยตามปีก่อนประมาณน้อยเวลาเราเลยจะเต็มต่อมาเจอถึงการต่อจากเอาอีกทางสมัยที่ช่วยยุโรปตะวันตกหลุดทางสลาดมาสลายเลยจะมุ่งจุดนั้นไหมคือถ้าเป็นแต่เราเนี่ยเราแค่นี้คือยึดกลุ่มต่อมาเจนเจียนเราต้องเอาแฟลกกาเอาเจียนเราไปปัญหาปรุงด่านในเซซาร์เวียงอภิกิจังปีนั้นเราสอบไปให้ประมาณพิโรได้แต่น้องจ้าต้องเปิดพิโรจ้ะเราทายยังยี่ปีจะมันง่ายเรื่องมัน มันใจจ้ะปูทากรแล้วก็ปลาสายพรมในนาตามทะเลเราไปนี่เชียงมาลอยกิโลเมตรไทยไปเตยกรามทะเลสีทองเชียงไฟสามสิบกิโลเมตรวิตาเชียงจังมาลอยสามห้าสิบห้าสิบเมตรได้ใครจะลำบากมือเย็บทมเย็บไปมันตอนหลับสายตาไหลกูช่วยได้ช่วยจังเลยสาวเชียงมาลอยห้าสิบกิโลเมตรได้ในเดือนสิบสามนะ มันจะลำบากแล้วมันใส่กาบังโกเชิญไม่ใช่ไปยิงรอบเจ็ดจุดนู้นมันโกลก็เคยเลยจะตัดที่ในซอลเมื่อวันใดอะไรจงง่ายเลยใส่ปรุงแน่นวันในเชิญวันในเชิญตัวการเวียใส่ปรุงแน่นพิจารณ์ตามตุลีและในซอลเมื่อวันก่อนตามตุลีเปรย์ตุลีอะไรจีปรุตุลีปรุงแน่ตามภาษาอาดัมมันประกาศเจตหาการจะเจออย่างกัมพูชีนั่งไล่จุกปัญหาตามต่างใดมันทายจังไอ้ดอมว่าดอมทำมันตามตั้งปัญหาพรมแดนประกาศจะดอสไลจับเพลียๆมาดอมจ้าถ้าเป็นยังมันถ้าตามตั้งที่ยิงจะ
ตามที่กิ่งอ่อนหรือกิ่งตามเยอะกิ่งตามเยอะนั่นคือเคยแต่ความกาปีจมพอดีครูนทำแบบเนี้ยเรียกมันสรุปโดยเนี่ยครับก็ที่นะเราเวียนการจะเจอจะเพียรตามตั้งมวยนับว่าเชียงมวยนาเรตานเราเวียนไล่หนึ่งเวียดนามจ้ะ ลองไปกันตามเนี่ยบอกแปลโดยเคลียร์ซึ่งจะมวยกันนะก็ยังใส่แก้บอกแปลปีพิศาเป็นหน้ามากรรมชีพิศาขมายคุยไล่คุยไปเคลียร์อย่างไรยังเกณฑ์ยังไล่ยังยังไม่ใส่แก้จะแปลเนี่ยบอกแปลปีขมาไล่มาขมายขมายแต่ไล่กันเยอะๆแต่ประเด็นยังยังทำเวียดนามยังแบบซ้ายเวียดจะรักแต่มันลื้อฟื้นกับจิตจวนเลยในประเด็นมวยมีจะรักน้อยหลักครูนั่นเป็นทางวิจัยมันเคยเนี่ยเนี่ยพร้อมที่จะมันทายจะตะเลาะ บางไอเดียเป็นถึงออกเนี้ยนั่นคือสัตว์มันแกะยิงถึงออกเนี้ยสอจากเนี้ยในกรงปลาอยากจะมันแกะถึงออกเนี้ยตัวชี้ยิงมันไอเด็กเจ๊ก็ยิงเลยที่มันตัวลายมันแกะอาศัยกิจการต่อประเทศสมุทรเนี้ยยิงตายแต่ช่วยยิงตามหรืออะไรอย่างไรผู้ประชิดก็ยิงก็จังได้บ่อะต้องตามการสังเกตระบบไอเดียดอมกะบอกมังกรพรมแดนรวงกัมพูชานังไล่กัมพูชานังเวียดนามสำหรับมาประมาณ200 ไร่จ้า ผมบอกตามภาษาบอลโลกปีทางดาวไม่ลงท้ายชิมวยไล่กัมพูชีเยอะบอกมังกรพรมแดนซาแต่ดอกปรำปีเพริโรยติดแต่ปนเอาเพริโรยก็ประกอบนั่งในแบบประมาณประมาณ80 ไร่ผ่านไป80 ไร่ผ่านผ่าน80 ไร่ผ่านแต่นั่งยืนประกอบท้องนั่งยืนประกอบท้องประกอบได้ฟื้นปีกำสไกได้ยืนหลอกคืนเลยจะลองอันตรายเชื่อตัวก็จะลองฟื้นธรรมนาไอ้สัตว์ประกอบฟื้นปีกมอกระดิษฐ์ มอกระดิษฐ์นั่นเรื่องนักฟ้อนเรื่องเจียมคำว่ามาสติเตือนเลยคือการยิงจบเวปานเลยรับสัตว์วัวไทยเลยคือจะยิงละมุนยิงละตะโกนอะไรกิจการนิดในปีเลยนั่นเวสัตว์ละคือคือเวละเรียงได้ตรงสายตั้งจู่จริงสร้างสร้างมาตลอดอะไรจะสอบแกยิงจังจ้าปัจจุบันปัจจุบันไปปัจจุบันจู่จริงไล่มันบางคงโดยจริง ครูทางกูในวินทลายยังจะลุยจากรามเนี่ยการยิงสร้างสมบูรณ์ยิงสร้างสมเกิดทักษิณประกูตลอดสามปีตลอดสามปีเป็นเรายิงบานมาโรยมาเพย์มุดกูได้ยิงกิจทวีอาการยืดยุ่งดิฉันยิงสนาสนาได้รู้ลูกสนาตัวอะไรยุโรปไปไล่ทายิงละลงไปเชียร์ไปเชียร์ประกูอาจารย์ไตรเต็งทางที่ไล่กูติดโปร่งยังไม่ได้ยิงมีการโปร่งเพียงด้วยปลายรัฐปลายก้าสุดท้ายตัวสกอตหาประกูอ่อนนั้นเกี่ยวประกูรวมแมนอาจารย์ไตร
ហើយយើងគិតថាអាចារ្យផ្លៃមិនមែនទៅស្មានទេបដងសនជិតគេមកចំពោះផាលជិតគេសឡាំអាចិតមកមិនដែរទោះមិនទីក៏ប៉ុន្តែវាមកពីភាពនៅប្រកូលដែលយើងសាងសង់ឲ្យជាមួយវៀតណាមវាធំណាស់វាស្គមស្កៃណាស់ប៉ុន្តែបើយើងនិយាយអំពីប្រវែងដែននៅសល់វិញ ចំពោះប្រទេសទាំងពីរថាតើនៅសល់ប្រមាណទៀតដែរទៅលោកវ៉ាកំហុងគឺជាមួយវៀតណាមខ្ញុំថាយើងបានប៉ែសិបបីភាគរយហើយនៅសល់ប៉ុណ្ណឹងសល់ប៉ុន្តែឡើយភាគរយឬខ្សែវាអាចវានៅឆ្ងាយវាជ្រៅណាស់ឧទាហរណ៍កន្លែងខ្លះខ្សែព្រំដែនដល់តាមផ្លូវទឹកផ្លូវទឹកយើងដល់ចំនួន1គោលហើយខ្ញុំនិយាយ83%រឿងចំនួន1គោលឬ83%រឿងប្រគោលបីរយ70%ជាមួយវៀតណាម ខ្ញុំអត់មានធ្វើឡើយភាគរយឬប្រវែងព្រំដែនទេខ្សែព្រំដែនទេខ្ញុំភាគរយឬចំនួន1គោលដែលយើងត្រូវដាំហើយយើងត្រូវដាំបង្គោល1000បង្គោល40ទៀតជាមួយវៀតណាមមិនខែថាបង្គោលបំពេញមិនខែនិងបង្គោលរំលោយបំពេញមិនខែហើយយើងត្រូវដាំឥឡូវយើងកំពុងទៅធ្វើកម្មយើងកំពុងទៅជួសឆាយផ្លូវដើម្បីទៅកម្មនៅក្នុងខែឥឡូវយើងចាប់ពីខែអូស្ត្រាលីពីវត្តឡើងហូតដល់ទៅទីនេះដូចខ្ញុំបានជម្រាបមិញនឹងក្រោយមកទៀតចាប់ពីបវត្តចុះមកកប
ប្រវែងខ្សែព្រំដែនដែលខ្ញុំជម្រាបមានប្រាំរយសាសិបគីឡូម៉ែត្រនឹងទីគូថាខ្សែព្រំដែនតាមទន្លេព្រំដែនទន្លេព្រំដែនអន្តរជាតិឬទន្លេរុបីទន្លេសេកុងអីជាដើមហ្នឹងគឺថាយើងមិនសូវបោះច្រើនទេព្រោះថាវាទន្លេនេះជាខ្សែធម្មជាតិព្រំដែនធម្មជាតិទៅហើយដូច្នេះយើងបោះបង្គោលតិចច្រើនលើច្រើនចំនួនឃើញនៅសល់តិចមែនតែត្រឹមប៉ុណ្ណេះសុំ កម្មវិធីនេះសហការឧបត្ថម្ភដោយអសុទ្ធគីណាលគីណាលជាភ្លៀមបាត់ផ្លែតគីណាលអាល់កូដឺម៉ង់បំបត្តិអាការៈវិលមុខធីមធងចង់ក្អួតបូឡានជាពិសេសសម្រាប់ស្ត្រីក្រោយពេលឆ្លងទន្លេផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហ
bay samata pip vichy chivé, saksa nisi US. Pritaka ondra chit pracham thai. លោកអ្នកស្ដាប់ជាទីមេត្រីនាយកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះផ្ដោតសំខាន់ទៅលើលោកដូណាល់ត្រាំបញ្ជាឲ្យសាងសង់ជញ្ជាំងតាមបណ្ដោយព្រំដែនខណ្ឌចែកអាមេរិកនិងមិចស៊ីកដោយមានអន្តរាគមន៍ពីឈៀងបុផាជម្រាបសួរបុផាចាចុះជម្រាបសួររចនា ចាស់ជំរាបសួរលោកដូណាល់ត្រាំប្រធាននាយកប្រទេសថ្មីរបស់អាមេរិកនៅថ្ងៃពុធម្សិលមិញនេះបានចុះហត្ថលេខាលើក្រឹតបញ្ជាឲ្យសាងសង់ជញ្ជាំងនៅលើខ្សែបន្ទាត់ព្រំដែនអាមេរិកជាមួយនឹងប្រទេសមិចស៊ីកមើលទៅបុប្ផាតើជញ្ជាំងនៅព្រំដែនមិចស៊ីកអាមេរិកនឹងមានប្រសិទ្ធភាពកាត់បន្ថយលំហូរជនដើរប្រវេសន៍ខុសច្បាប់ហើយនឹងការជួញដូរគ្រឿងញៀនព្រមទាំងមនុស្សមកពីមិចស៊ីកចូលទៅក្នុងប្រទេសអាមេរិកដោយ
ដែលបានបញ្ជាឲ្យគេសាងសង់ឲ្យបានឆាប់បំផុតចិញ្ចាំងនៅលើបណ្ដោយព្រំដែនរបស់អាមេរិកជាមួយនឹងមិចសិចដែលមានប្រវែងសរុប 3200គីឡូម៉ែត្រ សម្រាប់លោកត្រាំរចនាប្រទេសមួយដែលគ្មានព្រំដែនគឺគេមិនហៅថាប្រទេសទេពីពេលនេះតទៅគឺថាអាមេរិកនឹងចាប់ត្រួតពិនិត្យព្រំដែនរបស់ខ្លួនឡើងវិញរចនាកន្លងមកគឺថាអាមេរិកបានធ្វើរួចហើយចិញ្ចៀងប្រវែងយ៉ាង 50 គីឡូម៉ែត្រនៅលើព្រំដែនមិចសិចអាមេរិកដូច្នេះចិញ្ចៀងដែលរដ្ឋបាលលោកដូណាល់ត្រាំបញ្ជាឲ្យសង់បន្ថែមមានតែជាង 2000 គីឡូម៉ែត្រតែប៉ុណ្ណោះចិញ្ចៀងដែលលោកត្រាំចង់បានគឺចិញ្ចៀងដែលធ្វើឡើងពីថ្មបេតុងកម្ពស់ជាង 10ម៉ែត្រហើយនឹងដាក់កប់ជ្រៅទៅក្នុងដីគឺដើម្បីទប់ស្កាត់កុំឲ្យមាននោះលួចឆ្លងចូលខុសច្បាប់ទៅក្នុងទឹកដីអាមេរិក ម្យ៉ាងទៀតដើម្បីសម្រួលដល់ការចាប់បញ្ជូនចេញជនអន្តរប្រវេសន៍ខុសច្បាប់នោះគឺថារដ្ឋបាលលោកត្រាំនិងបង្កើតនៅមណ្ឌលឃុំខ្លួនបណ្ដោះអាសន្នជាច្រើននៅតាមព្រំដែនអាមេរិកជាមួយនឹងមិចសិច
ជាជាងរបស់លោកដូណាល់ត្រាំ្នុងទឹកដីអាមេរិកបានដែរបើតាមក្រុមអ្នកជំនាញខាងជនអន្តរប្រវេសន៍គឺថាមនុស្សនៅតែអាចរកមធ្យោបាយដូចជាប្រើជណ្ដើរកាន់តែខ្ពស់ដើម្បីដាក់ផ្លោះជញ្ជាំងចូលទៅក្នុងទឹកដីអាមេរិកចំណែកក្រុមជួញដូរមនុស្សហើយនិងជួញដូរស្នាមញៀនមកពីខាងមិចស៊ីវិញគឺមានបទពិសោធន៍ដូចឆ្នាំមកហើយខាងបោះរំលងស្នាមញៀនទៅពីលើជញ្ជាំងដែលធ្លាប់ខណ្ឌព្រំដែនមិចស៊ីហើយនិងអាមេរិកកន្លងមក មួយវិញទៀតដែររចនាការសិក្សាមួយនៅឆ្នាំ2006បានបង្ហាញថាជនអន្តរប្រវេសន៍ខុសច្បាប់ប្រមាណពាក់កណ្ដាលនៅអាមេរិកតាមពិតគឺមិនមែនចូលមកអាមេរិកនឹងតាមព្រំដែនគោកជាមួយនឹងមិចស៊ីនោះទេពួកគេគឺបានចូលទៅអាមេរិកតាមផ្លូវធម្មតាគឺប្រលានយន្តហោះពលគឺអ្នកដំណើរទៅនោះបានបន្តរស់នៅអាមេរិកបន្ទាប់ពីធ្វើការរបស់គេនោះហួសអស់សុពលភាពតែប៉ុណ្ណោះហើយចំណា ចាបុផាប្រធាននៃតំណែងមិចស៊ីកលោកអេនរីកបេញ៉ាញេតូបានប្រតិកម្មថ្កោលទោសការសម្រេចរបស់លោកត្រាំលោកបានបញ្ជាក់ថាមិចស៊ីកនឹងមិនចូលលុយដើម្បីសង់ជញ្ជាំងដែលមិចស៊ីកចាត់ទុកថាបានបំបែកបំបាក់ជាជាងបង្រួបបង្រួមប្រជាជាតិទាំងពីរបុផាតើអាមេរិកនឹងធ្វើយ៉ាងម៉េចប្រសិនបើមិចស៊ីកមិនឲ្យលុយដើម្បីសង់ជញ្ជាំងនោះចា រចនាក្រុមការងាររបស់លោកដូណាល់ត្រាំបានវិនិច្ឆ័យថាតម្លៃសង់ជញ្ជាំងលើព្រំដែនមិចស៊ីកអាមេរិកជាង2000គីឡូម៉ែត្រដែលគេត្រូវសង់បន្ថែមនោះមានតម្លៃប្រមាណតែពី4ទៅ10ពាន់លានដុល្លារអាមេរិកតែប៉ុណ្ណោះ ក៏ប៉ុន្តែតាមការគន់គូររបស់វិទ្យាស្ថានបច្ចេកវិទ្យាអាមេរិកហៅកាត់ថា MIT វិញគឺថាតម្លៃសាំងសង់ជញ្ជាំងនៅព្រំដែនមិចស៊ីកអាមេរិកគឺច្រើនជាងតម្លៃដែលលោកដូណាល់ត្រាំបានប៉ាន់ស្មានឆ្ងាយណាស់គេបានវិនិច្ឆ័យថាគ្រាន់តែជញ្ជាំងប្រមាណ 1600 គីឡូម៉ែត្រតែប៉ុណ្ណោះគេត្រូវចំណាយអស់លុយពី22ទៅ40ពាន់លានដុល្លារអាមេរិកចុះតម្រាំតែជញ្ជាំងដល់ទៅជាង2ពាន់គីឡូម៉ែត្រឯណោះរចនា លោកដូណាល់ត្រាំគឺថាត្រូវបានប្រកាសម្ដងហើយម្ដងទៀតថាមិចស៊ីកនឹងចេញថ្លៃជាមួយនឹងអាមេរិកដើម្បីសង់ជញ្ជាំងខណ្ឌនៅចែកព្រំដែននៅប្រទេសទាំងពីរនៅថ្ងៃម្សិលមិញទៀតបន្ទាប់ពីប្រធាននាយកដ្ឋានមិចស៊ីកនិយាយថាមិចស៊ីកនឹងមិនចូលលុយដើម្បីសង់ជញ្ជាំងនោះគឺថាលោកដូណាល់ត្រាំដែលបានផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍អាមេរិកអេប៊ីស៊ីបាននិយាយសង្កត់ធ្ងន់ម្ដងទៀតថាមិចស៊ីកត្រូវតែចូលរ
ដែលត្រូវបានសង់ជញ្ជាំងជាមួយនឹងអាមេរិកតាមប្រធានព្រឹទ្ធសភាអាមេរិកមកពីគណៈបក្សសាធារណរដ្ឋវិញគឺថាអាមេរិកអាចចេញលុយមុនដើម្បីសង់ជញ្ជាំងបន្ទាប់មកគឺមិនសេចក្តីនឹងត្រូវចេញលុយសងលើការសាងសង់ជញ្ជាំងដែលសង់រួច អាមេរិកគឺមានមតិបាយច្រើនណាស់រចនាដើម្បីចាប់បង្ខំគៀបយកលុយពីមិត្តនោះបន្ទាប់បីជារដ្ឋាភិបាលមិត្តបានបដិសេធមិនចូលរួមលុយជាផ្លូវការនៅក្នុងគម្រោងសាងសង់ជញ្ជាំងក៏ដោយអាមេរិកគឺថាអាចដំឡើងតម្លៃសម្បត្តិចូលនៅច្រកព្រំដែនមិត្តនឹងអាមេរិកឬក៏ស្រួរជាងនេះទៅទៀតរចនាអាមេរិកអាចរឹបអូសយកលុយទាំងប៉ុន្មានដែលប្រជាជនមិត្តនឹងដែលធ្វើការនៅអាមេរិកនឹងបានផ្ញើទៅសាច់ញាតិរបស់ខ្លួននៅក្នុងប្រទេសមិត្តគ
ចាប់ប្រទេសមិចស៊ីកូគឺថាមានប្រមាណដល់ទៅ20,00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 0,
ពីនេះគឺថាគេនៅមិនទាន់បានដឹងនៅឡើយនៅការកំណត់ដែលត្រូវសង់ជញ្ជាំងហើយគេក៏នៅមិនទាន់ដឹងថាតើរដ្ឋបាលលោកត្រាំនឹងយកលុយមកពីណាមកសង់ជញ្ជាំងនោះដែរ ថ្មីត្បិតតែលោកត្រាំនិយាយថាតម្លៃសង់ជញ្ជាំងគឺមានតិចជាងតម្លៃលុយដែលប្រជាជនអាមេរិកខាតបង់ដោយសារតែគ្មានការងារធ្វើដោយសារតែជនអន្តរប្រវេសន៍ខុសច្បាប់ក៏ប៉ុន្តែយ៉ាងណាក៏ដោយរចនាលុយសង់ជញ្ជាំងគឺច្រើនណាស់បើប្រៀបធៀបទៅនឹងសារៈប្រយោជន៍របស់វាមួយវិញទៀតដើម្បីសង់ជញ្ជាំងបានរចនាគេត្រូវឆ្លងកាត់ដំណាក់កាលប្តឹងផ្ដល់ច្រើននៅតុលាការពីព្រោះតែដឹងថានៅត្រង់ចំណុចព្រំដែនខ្លះរបស់អាមេរិកនិ
ដែលជាខ្សែបន្ទាត់ធម្មជាតិកំណត់ព្រំដែនរវាងប្រទេសទាំងពីរច្បាប់ហើយនឹងកិច្ចព្រមព្រៀងរបស់មិត្តសិទ្ធិនិងអាមេរិកនេះគឺបានចែងហើយថាគេមិនអាច ពុះខណ្ឌចែកព្រំដែនខ្សែទឹកមកប្រើតែម្នាក់ឯងនោះទេដោយមើលទៅលើថាវិការនិងដំណាក់ការធ្វើច្បាប់រចនាគឺថាចិញ្ចៀងដែលលោកដូណាល់ត្រាំចង់ខណ្ឌបិទជិតព្រំដែនអាមេរិកនិងមិចស៊ីកគឺត្រូវការពេលវេលាយូររាប់ឆ្នាំទម្រាំតែអាចលេចចេញរូបរាងឡើងបាននៅរចនាចាជាសំណួរចុងក្រោយបុផាលោកដូណាល់ត្រាំមិនឈប់ប្រឆាំងនឹងជនបរទេសត្រឹមនេះទេនៅថ្ងៃម្សិលមិញដែរលោកត្រាំបានពន្យល់ឲ្យដឹងពីគម្រោងរបស់លោកហាមឃា
ចរចនានៅក្នុងបទសម្ភាសន៍ជាមួយនឹងទូរទស្សន៍លោកដូណាល់ត្រាំបានបាននិយាយថាគម្រោងរបស់លោកគឺមិនមែន 500 អ្នកកាន់សាសនាអ៊ីស្លាមមិនអោយចូលទៅក្នុងទឹកដីអាមេរិកទេគឺលោកក្រុមតែចង់កាត់បន្ថយចំនួនមនុស្សដែលមកពីប្រទេសកាន់សាសនាអ៊ីស្លាមដែលតាមពិតជាប្រភពឲ្យជំងឺរោគក្រុមភេរវៈនិយមតែប៉ុណ្ណោះ តាមកាសែតវ៉ាស៊ីនតោនពូស្តដែលបានចុះផ្សាយសេចក្តីព្រៀងក្រឹតប្រធាននៃធិបតីគឺថារដ្ឋបាលលោកត្រាំដែលចង់ការពារជាតិពីការវាយប្រហាររបស់ភេរវៈជនបរទេសមានគម្រោងកាត់បន្ថយនៅការផ្ដល់ទឹកថ្កាទៅឲ្យមនុស្សដែលចេញមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន 7 ដែលមានដូចជាអ៊ីរ៉ាក់អ៊ីរ៉ង់សូម៉ាលីស៊ូដង់សេរីហើយនិងយេម៉ែនជាដើមដែលអាមេរិករបស់លោកត្រាំចាត់ទុកជាប្រទេសដែលសម្បូរដោយក្រុមភេរវៈនិយមហើយឆ
ដែលតាមពិតបានទទួលជនភៀសខ្លួនរាប់លាននាក់មកពីប្រទេសសេរីសម្រាប់ក្រុមអ្នកការពារសិទ្ធិមនុស្សវិញរចនាវិធានការរបស់លោកត្រាំដែលនឹងរឹតបន្តឹងទៅលើអ្នកកាន់សាសនាអ៊ីស្លាមមិនអោយចូលទៅក្នុងទឹកដីអាមេរិកនេះថានឹងមិនទៅជួយដោះស្រាយវិបត្តិជនភៀសខ្លួននោះទេផ្ទុយទៅវិញវានឹងទៅបំផុសឲ្យមានចលនាស្អប់អាមេរិកហើយដែលនេះនឹងផ្ដល់ប្រយោជន៍ខ្លាំងដល់ក្រុមជីហាតក្រុមអង្គការភៀសរញ្ញុំដែលនឹងទៅឃោសនាទាក
Bot Yoga. Look, ជំនាញគឺជាអ្នកសរសេរសៀវភៅស្ដីពីប្រវត្តិសាស្ត្របានចិត្តដប់ចំណងជើងនិងជាម្ចាស់ស្នាដៃកំណាប់ដំណាក់ទឹកដែលបោះពំផ្សាយនៅឆ្នាំ2011ព្រមទាំងរឿងប្រលោមលោកនិងសៀវភៅវិជានិពន្ធមួយចំនួនទៀតលោកធ្លាប់ជាប់ពានរង្វាន់កំណាប់លេខ1ទូទាំងប្រទេសពីសមាគមអក្សរសិល្ប៍នោះហើយនៅឆ្នាំ2008បច្ចុប្បន្នដើម្បីស្ដារជីវភាពលោកជំនាញបានចាប់អាជីពជាអ្នកលក់មីឆាតាមចិញ្ចើមថ្នល់នៅក្នុងខេត្តសៀមរាបនៅពេលល
ហើយបានចុះទៅដល់កន្លែងដែលលោកជិនមាសលោកមីឆានៅមុខវត្តធម្មយុត្តឬវត្តកេសារាមនៅខេត្តសៀមរាបហើយរៀបចំបទយូហ្គាជូនលោកអ្នកស្ដាប់ ចាប់ដើមរើអាចុងកាលទៅភៀវជាមកជាប់ទៅម៉ោង 1 ສາມໄອຄູນເຈິງປະຕໍໄດ້ຕຶດມາເຮົາດອກປີນີ້ຂ້ອຍຖືກໃສຕາມອໄວແດ່ຂ້ອຍຄິດຖ້າທີ່ຈະຈັດຮູບໃນກາລາຍນັ້ນນະສົບກຳນາດການຊີ້ຂອງລູກຈິນມີຄືໃນລະກາກາງຂອງຂາຍຕາລກ່າວປີທີການໄດ້ຊ្នាំປີ 1 ខែនឹង 1 ចក្កានឹងទៅមកព័ន្ធរៀលបាទហើយកន្លែងនេះអត់ជួលគេទេបាទអត់ជួលទេយើងលក់ដីផ្លូវណាបាទហើយបើគិតមួយថ្លៃដើមថ្លៃអីអាចទៅរស់បានស្រួលវាមានការលំបាកដែរពេលខ្លះប៉ុន្តែពេលខ្លះទៅវាស្រួលដែរព្រោះនៅសៀមរាបនឹងវាមានហ្វីណាទី 1 ខែមានភ្ញៀវហើយទី 2 ខែអត់ភ្ញៀវអញ្ចឹងខែអត់ភ្ញៀវវាលំបាកខ្លះដែរប៉ុន្តែវាអាចដូចថា ប្រតិបត្តិបានខ្ញុំលើថាបងជាអ្នកនិពន្ធជាកវីអីដែរប៉ុន្តែហេតុអីមិនរកការងារនៅក្រុមហ៊ុនតែនិពន្ធឬក៏ការងាររដ្ឋឬក៏បរិញ្ញាបត្រផ្នែកតែនិពន្ធអីចឹងទៅហេតុអីមកលក់មីឆាវិញវាដូចជាឆ្ងាយពីចំណេះដឹងឬក៏អ្វីដែលចូលចិត្តនឹងច្រើនដែរបងហេតុអីទៅវាមានពីរដូចថាខាងការងាររដ្ឋនោះគឺខ្ញុំនឹងជាគ្រូពុទ្ធិកៈបឋមសិក្សាក្របខណ្ឌដែរបាទប៉ុន្តែ ខ្ញុំគិតថាវាមិនអាចបន្តរៀនបានទេព្រោះសេចក្តីត្រូវការរបស់យើងវាច្រើនណាស់ណា
nên chẳng khi ông có liên lạc với nông màu hay sẽ xét lại hàng tay nhập quân nâng cư trong sở lãnh còn tái nhóm sạch hà mình ai cho tôi chưa được chi chức vẹn bán ấy là nhóm chẳng ở vay để nhóm tay nhóm nhập quân nâng tới tam ở râm rồng phơi tôi gõ sọc tay là ba như kia đi tới tam nâng hay nhóm do nâng kia ca cầm sàn ở râm rồng phơi កាវីវិជារូបនេះបាននិពន្ធសៀវភៅស្តីពីពុទ្ធសាសនាបានជិតដប់ចំណងជើងកាលពីនៅជីវិខុហើយក្រោយមកជាបន្តបន្ទាប់គាត់បានសរសេរកំណាប់និងប្រឡោមលោកបានខ្លះដែរស្នាដៃកំណាប់របស់លោកជឿនមាសមានភាពទំនើបហើយបានទទួលពានរង្វាន់កំណាប់លេខ1ទូទាំងប្រទេសពីសមាគមអសរសិល្ប៍នៅឆ្នាំ2008និងឆ្នាំបន្តបន្ទាប់មកទៀត ហើយអត្តបាយអំពីបុណ្យសាសនានុពទានហើយអត្តបាយអំពីចេតិយហើយអនាគតពុទ្ធសាសនាអាចគ្រប់5000ព្រះវស្សាដែលទេហើយនឹងបញ្ហាព្រះពុទ្ធសាសនាបញ្ហាសិលរបស់កុហកហើយនឹងខ្ញុំចងក្រងជាធម្មទេសនាផ្សេងៗដែលក្នុងហ្នឹងគឺខ្ញុំបង្រៀនផ្នែកខាងធម្មវិន័យត្រៃតូឯកហ្នឹងដល់ ศึกษาตามเวตั้งปีឆ្នាំ2001ដល់2010ខ្ញុំចង់ក្រងជាឯកសារតកតងការសម្ដែងខ្លួនមានច្រើនទៅទៀតហើយផ្នែកខាងផ្លូវលោកដំបងខ្ញុំនិពន្ធរឿងលក្ខណៈម៉ែសិក្សាបន្ទាប់មកទៀតខ្ញុំនិពន្ធប្រជុំតែងកំណាប់ខ្មែរហើយតែងចំណុចច្រៀងបន្ទាប់មកទៀតដំណក់ទឹកបាទហើយក្រោយមកទៀតហ្នឹងគឺបានចូលរួម ធ្វើទាំងអស់គ្នាជាមួយកវីដែលជាកូនសិស្សប្រាំនាក់សម្មាលបាទដោយសារតែមានភាពជឿនលឿនខាងកំណាប់បែបទំនើបនេះហើយទើបលោកជឿនមាសត្រូវបានសមាគមអសរសិល្ប៍ហាចស្នើឲ្យធ្វើជាវាគ្មិននិងជាគ្រូឧទ្ទេសនាមដើរបង្រៀនកំណាប់នៅក្នុងសិក្ខាសាលាជាច្រើននៅភ្នំពេញនិងវគ្គតែនិពន្ធនៅតាមបណ្ដាខេត្តនានាក្រោយពីដែលខ្ញុំសឹកមកដំបូងហ្នឹងគឺខ្ញុំចាំជ្រូក ហើយនឹងបាត់សាដល់ពេលក្រោយមកខ្ញុំគិតថាចាំនឹងដូចថាវានៅណាឆ្លប់ពោះហងណាយើងយូរដែរដោយវាមានអាការសំណោះហ្នឹងហើយពេលមួយខាងសមាគមអសរសិល្ប៍នោះហើយហ្នឹងឲ្យខ្ញុំមកបង្រៀនកំណាប់សិក្ខាសាលាវគ្គខ្លីហ្នឹងនៅជាប់វត្តព្រំរតន៍ហ្នឹងហើយក្រោយពីសម្រាប់ជប់ទៅខ្ញុំក៏ដើរមើលគេមើលឯងហ្នឹងទៅចាប់អារម្មណ៍ថាបើចាប់អាឡបនេះវាអត់ប៉ះពាល់អីវាស្រួលណែណា បីឯងមកតែលោកមកនឹងបាយចឹងតាមីនឹងបីឆ្នាំហើយដែរបីហើយ3ឆ្នាំសម្បល់ខ្មៅលោកជិនមាសមានមៀតតូចតែកាយសម្បត្តិរឹងមាំនៅក្នុងសម្ដីមួយមួយលោកបានតែដឹងថានៅពេលទំនេរពីការលក់ដូរលោកតែងតែកាន់សៀវភៅឬកាសែតអានបណ្ដាខាងឡើយព្រោះថាការអានច្រើនគឺធ្វើឲ្យលោកមើលឃើញវែងឆ្ងាយនិងអភិវឌ្ឍសំនេររបស់លោកផងដែរការអាននេះខ្ញុំគិតថាវាមានផលប្រយោជន៍ច្រើនទីមួយផលប្រយោជន៍តកតងទៅលើអាការសម្លាញ់តែនិពន្ធរបស់ខ
ដែលគាត់ខ្ញុំប្រសេតទៅប្រហែលជារឡប្រសើរពីមកដងទៅម្ដងហ្នឹងគឺដោយសារការអានហ្នឹងវាធ្វើឲ្យទលំទលាយណាហើយទីពីរការអានទាំងកសែតទាំងសិទ្ធិហ្នឹងជាពិសេសខាងកសែតហ្នឹងដោយសារជាព្រឹត្តិការណ៍ជាព័ត៌មានរាល់ថ្ងៃថ្មីៗអញ្ចឹងគឺធ្វើឲ្យយើងដឹងបរិបទសង្គមយើងថាវាមានការវិវត្តយ៉ាងម៉េចហើយ ក្នុងនឹងយើងអានតាំងពីសេចក្តីអានតាំងឯងសពអាយ៉ាងនឹងដឹងតែតាមក្នុងហ្នឹងណាជារៀងរាល់ថ្ងៃក៏វិញមីឆារូបនេះតែងតែនិទានរឿងនិងអក្សរសិល្ប៍សម្រាប់កុមារឲ្យកូនស្ដាប់គឺតាំងតែពីកូនមានវ័យក្មេងម្លេះដែលលោកចង់ឲ្យកូនរបស់គាត់ចូលចិត្តសៀវភៅទន្ទឹមនឹងនេះលោកចង់ឲ្យកូនស្រឡាញ់ជីវិតជាអ្នកនិពន្ធប៉ុន្តែមិនចង់ឃើញកូនខ្លាចជាអ្នកលោកមីឆាដោយខ្លួននោះទេគឺចង់ឃើញអនាគតកូនដើរឲ្យ
ับอ้อยอ้างนั่นแหละเดี๋ยวจะดับเรื่องชาเนาะใช่เรื่องชาเนาะน้องจะพาไม่อนาคตเวลาเตรียมการจะดังอ้อยชาเ
chiêng đi từ tiệt cô thà anh ta cũng từ nâng niên ca cuột từ trên này khang cái máy đằng giáng được từ ở giờ đằng sọc từ nó hay ở vậy để trong trong ao con vật to tiện cũng từ với chia tay một con hay ở giờ miền nào cũng nứt rất là từ lùm từ lia nông cà tay một con từ tiện chẳng hết bàn trong vận động thì sai kia ở giờ chạm vào lòng lư rương tham sự thơ nâng cao tạm rương dừng tại tam chất ở sạc mấy mấy nhóm lên ơi tôn sẽ đạp lại bỏ ba nhầm an phần đá phía trái nhóm này tiên phải nâng bằng thang sự thơ bây giờ sự thơ trong sĩ ba phứ thì có là dù mát bỏ có tòa thì án em mình tận còn chơi thức phần đá mình xay vô đôi tôi chất thang nông đá ai đẹp mình dây rương này sẽ đạp nâng cư vừa ọp đầy kì ở dù mát bỏ ở dù mà tôi lấy phạm sản năm ai ai bỏ đóng với tăng phi mà rồi tăng phi người chết sẽ đáp chân dây dù môi dương máu cứ đi phi về Nam rồi đó ba phi về Nam mai về châu chết sẽ đáp được anh du sam sẽ bầm môi Nam cả về mi cha chân mi trong cái prai chỉ vật ở prasa chiêng này đôi chân này hái cây ta bị lụm mi cha nở bề giúp cứ nở bề ngay lục tài được chết bề từ riêng thôi chỉ trong phứ đôi xa tại sân khâm thả ai nâng bài phô chân này thán nơi ngay khang mục សូមអរគុណរ៉ូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរាជនានិងសាការីសូមអរគុណសូមគោរពលា